Hello everyone. Today we are going to be learning Unit 3. Who are you voting for? មកថ្ងៃនេះយើងបន្តមេរៀនរបស់យើងទៅមេរៀនទី3 Who are you voting for បានន័យថាតើអ្នកនឹងបោះឆ្នោតឲ្យនរណា Okay. So we'll start our lesson by correcting the homework that I gave to you from the previous unit. Okay, this homework is from the last section of the book. So here we've got 5 words. You have to use each of the words to complete the gap to make it meaningful. បាទឥឡូវយើងមានhomework ដែលគ្រូបានដាក់ឲ្យយើងពីមេរៀនមុនឥឡូវយើងកែទាំងអស់គ្នាមកមុននឹងយើងចូលទៅក្នុងមេរៀនរបស់យើងបន្ទាប់នេះអញ្ចឹង card យើងបែរឲ្យ card កាតឬក៏ប័ណ្ណ fair យុត្តិធម៌ឬក៏ស្មើភាព free ដោយសេរី register គឺចុះឈ្មោះ and vote ហៅថាបោះឆ្នោត okay. So during general elections both the government and people are very busy because they have their own roles to play អញ្ចឹងនៅអំឡុងពេលការបោះឆ្នោតសកលទាំងរដ្ឋាភិបាលនិងប្រជាពលរដ្ឋរវល់ខ្លាំងណាស់ពីព្រោះពួកគេមានតួនាទីដែលត្រូវទទួលខុសត្រូវរៀងៗខ្លួន To make sure that elections are free and fair, the government must set up an NEC ណាអញ្ចឹងយើងប្រែថាដើម្បីឲ្យប្រកាសចិត្តថាការបោះឆ្នោតវាសេរីនិងយុត្តិធម៌រដ្ឋាភិបាលត្រូវបង្កើតគណៈកម្មការជាតិរៀបចំការបោះឆ្នោតអញ្ចឹងណាកោជប NEC យើងអក្សរសកាត់មកពី National Election Committee. Alright អញ្ចឹង set up កន្លែងនេះយើងប្រែថាបង្កើតដូចពីមេរៀនមុនយើងបានកត់យើងបានចំណាំហើយណា And what about us ហើយចុះយើងវិញនោះ We must register our names and get special cards យើងត្រូវតែចុះឈ្មោះហើយទទួលបាននៅប័ណ្ណពិសេស Without a card we cannot enter the polling station and vote បើគ្មានកាតទេយើងមិនអាចចូលទៅក្នុងការិយាល័យបោះឆ្នោតហើយបោះឆ្នោតបានទេ However, the most important thing we must do is to think about the political situation and decide which party we want to vote for. ទោះបីជាយ៉ាងណាក៏ដោយរឿងសំខាន់ជាងគេដែលយើងត្រូវធ្វើគឺគិតអំពីស្ថានភាពនយោបាយហើយសម្រេចចិត្តថាតើយើងចង់បោះឆ្នោតឲ្យគណៈបកមួយណា Okay. Now you can compare the answers with the ones that you wrote in your notebook, everyone, to see if you got it all correctly. បាទយើងអាចផ្ទៀងចម្លើយរបស់យើងផ្ទៀងផ្ទាត់ចម្លើយរបស់យើងទៅនឹងចម្លើយនៅក្នុងសៀវភៅដែលយើងបានកត់រួចតើវាត្រូវឬក៏ខុសទាំងអស់គ្នាបើត្រូវវាល្អហើយបើខុសយើងកែតាមនឹងមក Alright. So here is the questions at the start of the lesson that I would like to ask you. Can you spend some time to think a little bit about this question? បាទនេះគឺជាសំណួរនៅដើមមេរៀនរបស់យើងអរនេះប្រើពេលបន្តិចមកអាច1នាទីឬក៏2នាទីអីទៅដើម្បីគិតអំពីប្រធានបទមួយនេះអញ្ចឹងសំណួរសួរថា What do you need to think about when choosing a political leader? តើអ្នកត្រូវគិតអំពីអ្វីនៅពេលជ្រើសរើសអ្នកដឹកនាំនយោបាយ Okay, you keep this question. Okay, now let's think a little bit and you keep these questions to the end of the lesson. At the end of the lesson, you have to answer the questions again to check if you understand the lesson better. បាទឥឡូវយើងអាចគិតមួយផ្លេតមកហើយម្យ៉ាងវិញទៀតយើងនឹងចាំទុកនៅសំណួរនេះទៅដល់ចុងមេរៀនថាតើយើងអាចយល់មេរៀនហើយចាំមេរៀនរបស់យើងបានល្អដែរឬអត់បានល្អកម្រិតណាបើយើងយល់មេរៀននៅចុងមេរៀនយើងអាចឆ្លើយសំណួរនេះយើងដឹងច្បាស់ថាតើនៅពេលដែលយើងបោះឆ្នោតយើងត្រូវពិចារណាដូចម្តេចដើម្បីជ្រើសរើសមេដឹកនាំនយោបាយ Okay. So now let's get started everyone. So unit 3 who are you voting for អញ្ចឹងមេរៀនទី3របស់យើងគឺ
តើអ្នកនឹងបោះឆ្នោតឲ្យនរណាចឹងណា So to start we are going to look at the picture everyone maybe they are talking about the political campaign so these two women these two girls are talking about their decision over which political party to choose and this man is also participating in the talk alright ចឹងរូបភាពរបស់យើងនិយាយអំពីការសន្ទនាដែលយើងនឹងឮនៅពេលបន្តិចទៀតនេះគឺការសន្ទនារវាងពិសីសុជាតាហើយនឹងបូរិនដែលគាត់នឹងនិយាយអំពីតើគាត់សម្រេចចិត្តបែបណាគាត់សម្រេចចិត្តដូចម្តេចក្នុងការបោះឆ្នោតឬក៏រើសមេដឹកនាំនយោបាយហើយមួយវិញទៀតយើងឃើញមានទូរទស្សន៍ប្រហែលជាគេកំពុងតែផ្សព្វផ្សាយអំពីការបោះឆ្នោតដូចគ្នា Alright before we read the conversation I would like you to read through all these questions first so when you finish reading you will be able to answer all these questions okay បាទឥឡូវប៉ុន្តែនៅពេលមុនពេលដែលយើងអានអត្ថបទរបស់យើងហើយនឹងស្ដាប់អត្ថបទរបស់យើងនឹងត្រូវការអានសំណួរនិងស្វែងយល់សំណួរទាំង5នេះដើម្បីឲ្យនៅពេលដែលយើងអានអត្ថបទនេះចប់ទៅយើងអាចឆ្លើយសំណួរទាំងនេះបានអូខេ So number 1 why does Pisay feel concerned យើងប្រែសំណួរនោះថាហេតុអ្វីបានជាពិសីបារម្ភ Number 2 why does Pisay think she might offend someone ហេតុអ្វីបានជាពិសីគិតថានាងប្រហែលជាធ្វើឲ្យនរណាម្នាក់ខឹង Number 3 what does she think political ideas should be based on តើនាងគិតថាគំនិតនយោបាយគួរតែពឹងផ្អែកទៅលើអ្វី 4 what kind of political ideas does she like តើនាងចូលចិត្តគំនិតនយោបាយបែបណាឬក៏ប្រភេទណា what kind of alright 5 what does she think is necessary for a free and fair election តើនាងគិតថាអ្វីទៅដែលចាំបាច់សម្រាប់ការបោះឆ្នោតដោយសេរីនិងយុត្តិធម៌អញ្ចឹង necessary កន្លែងនេះយើងប្រែថាចាំបាច់អូខេ So one more thing before you read and listen we have some words that you have to understand in order to understand the text so here we've got participate យើងប្រែថាចូលរួមវាថ្នាក់ពាក្យជាកិរិយាសព្ទ support អាចជាកិរិយាសព្ទឬក៏អាចជានាមជា verb or noun អូខេអញ្ចឹងជាកិរិយាសព្ទយើងប្រែថាគាំទ្រជានាមយើងប្រែថាការគាំទ្រ in my opinion តាមយោបល់ខ្ញុំឬក៏តាមខ្ញុំគិតអញ្ចឹងកន្លែងហ្នឹងជា clear ដែលមានប្រយោជន៍មួយនៅពេលដែលយើងនិយាយបញ្ចេញយោបល់ in my opinion blah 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 អញ្ចឹងមកអូខេ offend is a verb យើងអាចប្រែថាធ្វើឲ្យខឹងឬក៏ធ្វើឲ្យឈឺចាប់ឬក៏បំពានអញ្ចឹងអូខេ a collection of យើងប្រែថាបណ្ដុំវាន័យវាស្មើនឹង a group of ដែរ group of a collection of next adopt ប្រែថាប្រកាន់យកបើពាក្យផ្លូវច្បាប់គេហៅថាផ្ដល់សច្ចាប័នអញ្ចឹងទទួលយកឬក៏ប្រកាន់យក next word liberal it is an adjective means ដែលសេរី next democratic it is an adjective means បែបប្រជាធិបតេយ្យឬក៏តាមគោលការណ៍ប្រជាធិបតេយ្យអញ្ចឹង observe យើងប្រែថាសង្កេត otherwise is an adverb យើងអាចប្រែថាបើមិនដូច្នោះទេឬក៏បើមិនអញ្ចឹងទេ okay so now let's read the word again everyone read all together participate support in my opinion offend a collection of adopt liberal democratic observe otherwise okay good so now let's listen and read the conversation between Sochita, Pisay and Boren. Unit 3 Who are you voting for?
This weekend, Pise and Sokiata are in Samrong. Now they are talking with Boran, Sochita's younger brother. What's that piece say? It's a list of all parties that are participating in the election. How many parties are participating, piece say? Quite a lot. More than 30. I feel concerned because I think that's too many. Which party are you going to support, Pise? Well, I don't want to offend anyone. But there are some parties that I could never support. Why? Well, in my opinion, their political ideas aren't based on the wishes and needs of the people. Yes, but which parties do you like? Well, there's a collection of parties that adopted basic, liberal, democratic ideas. I'd like to vote for all of them, but, of course, I can only vote for one. Are any foreign people observing the election? Oh, yes, and they must. Otherwise it might not be free and fair. Okay, good. So now do you understand the text or not, everyone? បាទឥឡូវយើងបន្ទាប់ពីយើងអានហើយនឹងស្ដាប់ហើយតើយើងយល់អត្ថបទនេះឬអត់ទាំងអស់គ្នា Okay, now we'll read again and try to translate to make sure you understand the text in order that you can answer all these questions. Alright, let's start. អញ្ចឹង Boran ក៏និយាយថាម៉េចដំបូង What's that ពិសីតើនោះជាអ្វីពិសី It's a list of all the parties that are participating in the election. វាគឺជាបញ្ជីគណៈបកទាំងអស់ដែលនឹងចូលរួមនៅក្នុងការបោះឆ្នោត How many parties are participating ពិសីតើមានគណៈបកចំនួនប្រមាណដែលនឹងចូលរួមពិសី Quite a lot មានន័យថាច្រើនគួរសមដែរ More than 30 ច្រើនជាង30 I feel concerned because I think that's too many ខ្ញុំព្រួយចិត្តណាស់ពីព្រោះខ្ញុំគិតថាចំនួននោះច្រើនខ្លាំងពេក Too many ច្រើនពេក Which party are you going to support ពិសីតើអ្នកនឹងគាំទ្រគណៈបកណាពិសី Well, I don't want to offend anyone, but there are some parties that I could never support. Well យើងវាមិនមានន័យប្រកបប្រជាណាមួយទេយើងអាចថាឬក៏បាទឬក៏ចាស់អីចឹងមកណាអញ្ចឹងឡើយហ្នឹងយើងថាខ្ញុំមិនចង់ធ្វើឲ្យនរណាម្នាក់ខឹងទេ offend ខាងមុខមិញណាប៉ុន្តែមានគណៈបកមួយចំនួនដែលខ្ញុំគ្មានថ្ងៃគាំទ្រនោះទេ I could never support ខ្ញុំគ្មានថ្ងៃគាំទ្រគណៈបកនោះទេ Why ហេតុអី Well in my opinion their political ideas aren't based on the wishes and needs of the people តាមយោបល់ខ្ញុំឬក៏ខ្ញុំគិតថាគំនិតនយោបាយរបស់ពួកគេមិនផ្អែកទៅលើសេចក្តីប្រាថ្នានិងតម្រូវការរបស់ប្រជាពលរដ្ឋនោះទេ wishes and needs wish ប្រាថ្នាសេចក្តីប្រាថ្នាឬក៏បំណងប្រាថ្នា needs តម្រូវការ Yes but which party do you like មែនហើយប៉ុន្តែតើគណៈបកណាមួយដែលអ្នកចូលចិត្ត Well there's a collection of parties that have adopted basic liberal democratic ideas មែនហើយមានបណ្ដុំគណៈបកឬក៏គណៈបកមួយក្រុមដែលបានប្រកាន់យកគំនិតបែបប្រជាធិបតេយ្យសេរីជាមូលដ្ឋានខ្ញុំមកប្រែពីក្រោយទៅមុនចឹងទៅមកប្រែពីនេះគំនិតប្រជាធិបតេយ្យឬក៏គំនិតឬក៏គោលគំនិតបែបប្រជាធិបតេយ្យសេរីជាមូលដ្ឋាន I'd like to vote for all of them but of course I can only vote for one ខ្ញុំចង់បោះឆ្នោតឲ្យពួកគេទាំងអស់ហ្នឹងប៉ុន្តែពិតណាស់ខ្ញុំអាចបោះឆ្នោតឲ្យតែគណៈបកមួយប៉ុណ្ណោះ Are any foreign people observing the election observe ខាងមុខមិញយើងប្រែថាម៉េចប្រែថាអង្កេតឬក៏សង្កេតចឹងណាចឹងយើងថាតើមានជនបរទេស
foreign people តើមានជនបរទេសដែលនឹងអង្កេតការបោះឆ្នោតដែរឬទេ Oh yes and they must ចាស់មានឬក៏បាទមានកន្លែងនេះចាស់មានទៅពិសេសចាស់មានហើយពួកគេត្រូវតែអង្កេត otherwise it might not be free and fair បើមិនដូច្នោះទេការបោះឆ្នោតនោះប្រហែលជានឹងមិនសេរីហើយនឹងយុត្តិធម៌នោះទេ Okay otherwise បើមិនដូច្នោះទេ Okay how do you feel now do you understand the text better យើងមានអារម្មណ៍យ៉ាងម៉េចដែរអានរួចស្ដាប់រួចអាចយល់អត្ថបទបានភាសាជាងមុនទេ Okay now let's move to our questions do you remember the questions មានចាំសំណួរហ្នឹងហើយយើងសួរខាងមុខមិញហើយហ៎ Okay តើយើងឆ្លើយទាំងអស់គ្នាតែមុននឹងយើងកែទាំងអស់គ្នាskip វីដេអូសិនទៅហើយយើងព្យាយាមឆ្លើយដោយខ្លួនឯងមកឆ្លើយបានទេបាទមើលទុកពេលឲ្យខ្លះទៅ Okay now let's correct everyone number 1 why does Pisay feel concerned ចឹងហេតុអីបានពិសីគាត់បារម្ភពីព្រោះថា because there are too many parties ពីព្រោះតែមានគណៈបកច្រើនពេក Next why does Pisay think she might offend someone ហេតុអ្វីបានជាពិសីគិតថានាងអាចធ្វើឲ្យនរណាម្នាក់ខឹងចឹងដោយសារអី because there are some parties that she could never support ពីព្រោះវាមានគណៈបកខ្លះដែលនាងគ្មានថ្ងៃនឹងគ្រប់គ្រងទេចឹងដោយសារតែគោលជំហររបស់នាងបែបហ្នឹងហើយបានជានាងគិតថាអាចនឹងធ្វើឲ្យគណៈបកមួយចំនួននោះឬនឹងខឹងគាត់ឬក៏នឹងឈឺចិត្តដោយសារគាត់ចឹងទៅ Number 3 what does she think political ideas should be based on តើនាងគិតថាគំនិតបែបប្រជាធិបតេយ្យឬក៏គោលគំនិតបែបប្រជាធិបតេយ្យគួរតែពឹងផ្អែកទៅលើអ្វី It should be based on the wishes and needs of the people ពឹងផ្អែកទៅលើបំណងប្រាថ្នាហើយនឹងតម្រូវការរបស់ប្រជាពលរដ្ឋ 4 What kind of political ideas does she like តើគំនិតនយោបាយបែបណាដែលនាងចូលចិត្តចឹងយើងមើលក្នុងបន្ទាត់ក្នុងអត្ថបទរបស់យើងតើគំនិតនយោបាយបែបណាដែលពិសេសគាត់ចូលចិត្ត So the ideas with basic liberal democratic ideas okay ចឹងថាគំនិតនយោបាយបែបប្រជាធិបតេយ្យសេរីជាមូលដ្ឋាន Okay 5 What does she think is necessary for a free and fair election តើនាងគិតថាអ្វីទៅដែលចាំបាច់សម្រាប់ការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ចឹងមកឃ្លាចុងក្រោយគាត់ថាម៉េចសំដីរបស់បូរិនគាត់សួរតើមានអ្នកសង្កេតការបរទេសឬអត់ចឹងវាគាត់ថាត្រូវតែមានបើសិនជាមិនដូច្នោះទេការបោះឆ្នោតហ្នឹងវាមិនសេរីនិងយុត្តិធម៌ទេចឹងសរុបសេចក្តីខ្លីមកវិញពិសីគាត់ចង់ឲ្យមានអីដើម្បីឲ្យការបោះឆ្នោតហ្នឹងវាសេរីនិងយុត្តិធម៌ She wants foreign observers នាងចង់ឲ្យមានអ្នកសង្កេតការណ៍ដែលជាជនបរទេសដើម្បីឲ្យឃ្លាំមើលការបោះឆ្នោតហ្នឹងនៅពេលដែលមានការអ្នកឃ្លាំមើលបរទេសធ្វើឲ្យនៅការិយាល័យបោះឆ្នោតឬក៏ការបោះឆ្នោតហ្នឹងវាអត់មានការលួចបន្លំ Okay Now based on the text that you have just read at the moment there are 5 questions that you can ask and answers about the text okay However, the questions here are not full. You have to make these questions full so that you can understand the question and match them with the answer. បាទឥឡូវយើងដល់លំហាត់របស់យើងមួយទៀតទាំងអស់គ្នាបន្ទាប់ពីយើងបានអានអត្ថបទស្ដាប់ការបកប្រែយើងនឹងមានសំណួរមួយទៀតនៅលំហាត់មួយទៀតនៅក្នុង section B របស់យើងសំណួរចំនួន5សំណួរនោះអត់ពេញទេយើងត្រូវកែសំណួរនោះទៅជាសំណួរពេញបន្ទាប់មកទៀតគូផ្គងសំណួរនីមួយៗជាមួយនឹងចម្លើយរបស់វា Okay so here are the questions and here are the answers you spend some time to think and then we'll come back and correct it all together ឥឡូវយើងចំណាយពេលគិតខ្លួនឯងតិចទៀតមកហើយយើងកែទាំងអស់គ្នា Start តោះយើងកែទាំងអស់គ្នាអញ្ចឹងសំណួរហ្នឹងយើងមានពីក្នុងអត្ថបទរបស់យើងដែរដូច្នេះយើងអាចមើលនៅក្នុងអត្ថបទហ្នឹងហើយរកមើលវាមកវាមិនមែនសំណួរដែលដូចគ្នា 100% ទេវាស្រដៀងគ្នាប៉ុន្តែវាជាប្រភេទសំណួរដូចគ្នាទេ Okay number 1
how many parties in the election this time តើមានគណៈបកចំនួនប៉ុន្មានចុចនៅក្នុងការបោះឆ្នោតនៅពេលនេះអញ្ចឹងគឺយើងមកពេញសំណួរថា how many parties are participating in the election this time តើមានគណៈបកចំនួនប៉ុន្មានដែលនឹងចូលរួមនៅក្នុងការបោះឆ្នោតពេលនេះ Okay did you get it correctly យើងធ្វើវាបានត្រឹមត្រូវឬអត់ 2 what kind of party ពិសីអញ្ចឹងកន្លែងនេះយើងត្រូវបំពេញពាក្យចំនួន2ក្រោយ party នេះមួយក្រោយពិសីនេះមួយត្រូវបំពេញពាក្យអីខ្លះ what kind of party យើងដាក់គេសព្ទជំនួយមក do did does what kind of party does ពិសី support អូខេតើគណៈបកប្រភេទណាដែលពិសីគ្រប់គ្រង next who the election នរណាចុចការបោះឆ្នោតអញ្ចឹងកន្លែងចុចនេះយើងដាក់អីគេ who observes the election តើនរណាសង្កេតការបោះឆ្នោត 4 who សុជាតា and her friend ពិសី on Saturday អីគេតើនរណាទៅដែលសុជាតាហើយនឹងមិត្តភ័ក្តិរបស់នាងឈ្មោះពិសីនៅថ្ងៃសៅរ៍ឬក៏កាលពីថ្ងៃសៅរ៍ខ្ញុំថាម៉េច who is talking to Sujita and her friend Pisai on Saturday តើនរណាដែលនិយាយជាមួយ Sujita ហើយនឹងមិត្តភ័ក្តិរបស់នាងឈ្មោះពិសីនៅថ្ងៃសៅរ៍ 5 who សំរោង next weekend so who are going to សំរោង next weekend តើនរណាដែលនឹងទៅសំរោងនៅសប្តាហ៍ក្រោយ Okay so we've got all the questions here you try to do a little bit more by matching the questions and the answer បាទយើងបានសំណួរទាំងអស់ហើយឥឡូវយើងគូផ្គងបន្តិចទៀតមកសំណួរជាមួយនឹងចម្លើយបាទធ្វើមកតិចទៀតយើងកែអស់នេះ Good so the answer for number 1 is letter C how many parties are participating in the election this time more than 30 okay what kind of party does Pisai support តើគណៈបកប្រភេទណាដែលពិសីគាត់គ្រប់គ្រងគឺគណៈបកដែលមានគោលគំនិតបែបប្រជាធិបតេយ្យ okay so the party with democratic ideas គណៈបកដែលមានគោលគំនិតប្រជាធិបតេយ្យ 3 who observes the election តើនរណាទេដែលជាអ្នកអង្កេតឬក៏សង្កេតការបោះឆ្នោត who foreign people ជនបរទេស Number 4 who is talking to Sujita and her friend Pisai on Saturday តើនរណាទៅដែលកំពុងនិយាយជាមួយ Sujita និងPisai នៅថ្ងៃសៅរ៍ so Boren right Boren គាត់និយាយជាមួយ and last one who are going to សំរោង next weekend តើនរណានឹងទៅសំរោងនៅសប្តាហ៍ក្រោយ so Pisai and Sujita okay alright how was it do you understand the lesson everyone I hope you understand the lesson well or better than at the beginning of the lesson បាទខ្ញុំគិតថាយើងយល់មេរៀនបានល្អឬក៏យ៉ាងហោចណាស់ក៏យល់បានបន្តិចបន្តួចប្រសើរជាងទៅតែចាប់ផ្ដើមមេរៀនដំបូងដែលយើងអត់ទាន់បានដឹងសោះអញ្ចឹងណា Okay when you get home please don't forget to read the text again and look at the words so that you can remember them បាទពេលសម្រាប់ពេលចប់មេរៀននេះទៅយើងពេលទំនេរសូមបងប្អូនយកអត្ថបទហ្នឹងទៅអានហើយរៀនបកប្រែខ្លួនឯងផងដើម្បីយើងចាំពាក្យហើយនឹងយល់អត្ថបទបន្ថែមទៀតឬក៏កាន់តែប្រសើរឡើងនឹងចាំបានយូរ Okay now what about you this is the exit question for our lesson នេះគឺជាសំណួរចុងក្រោយសម្រាប់មេរៀនរបស់យើងអាចចាត់ទុកវាថាជា homework ផងក៏បាន what kind of political party are you going to support why យើងគិតមើលមកដល់យើងវិញណា
យើងបានអានអំពីពិសីអានអំពីដំណើរការនៃការបោះឆ្នោតថាតើយើងត្រូវការអីខ្លះដើម្បីបោះឆ្នោតបានហើយមុននឹងបោះឆ្នោតយើងត្រូវគិតពិចារណាអំពីអីអាហ្នឹងយើងរៀនពីមេរៀនមុនទី1ទី2រួចហើយណា So this is a short question for you to answer at the end of our chapter ចឹងដើម្បីបញ្ចប់ជំពូករបស់យើងនៅនេះយើងមានសំណួរខ្លីមួយសូមបងប្អូនយកសំណួរនេះទៅឆ្លើយដោយពឹងផ្អែកទៅលើការយល់មេរៀនរបស់យើងពីមេរៀនកន្លងមកអូខេតើអ្នកនឹងគ្រប់គ្រងគណៈបកនយោបាយបែបណាហេតុអីតើអ្នកនឹងគ្រប់គ្រងគណៈបកនយោបាយប្រភេទណាហេតុអីអូខេ So our lesson today has finished. Thank you very much for listening. Have a good day.